ឥឡូវមានគេតាក់ទងមកច្រើនពូអរគុណពូច្រើនណាស់ឯងចេះចាប់យកវីដេអូទីនេះមួយពូមែនទទួលប្រម៉ូទទៅឲ្យប្រម៉ូទគេប្រម៉ូទស្រោមណាមៃមែនសបុនថេណា1.75ចូលពូ1.75ទេទៅប៉ុន្តែថេណា1.75នោះតកែងទៀតហ្នឹង1.75មកពូរឿងអាសងទៀនមិនហើយអាសងទៀនជាមួយអេស្ប៉ាញហ្នឹងក៏បារម្ភគេឲ្យជួបគ្នាម្ដងទៀតហើយចុងឆ្នាំនឹងជួបគ្នានៅកាតាជួបគ្នាម្ដងទៀតចឹងអាសងទៀនមិនអស់ចិត្តអីឯងថាអាសងទៀនលេងខុសប្រក់ក្តីអាសងទៀនលេងដូចខុសរដងអីចាំជួបគ្នាមួយអេស្ប៉ាញម្ដងទៀតទៅឃើញឲ្យមើលទៅដឹងហើយជួបគ្នានៅកាតាហើយ CPL គេមានព្រីមលីកខ្មែរយើងនេះបើកថ្ងៃ8ថ្ងៃ9នេះមកវិញហើយឥឡូវខាង CPL ក៏បានរៀបចំ tournament មួយឲ្យកីឡាករទាំងអស់ដែលលេងនៅលីកលំដាប់កម្ពូលរបស់ CPL គេបង្ហាញឈុតរដូវកាលថ្មីនឹងដើម្បីត្រៀមបាររដូវកាលនៅថ្ងៃទី9នេះអញ្ចឹងខែថ្មីខែ8នេះលីកកម្ពុជានឹងត្រឡប់មកវិញHello សួស្តីលីបាបាឥឡូវនិយាយរឿង FIFA មួយ UEFA បន្តិចរឿងវាអត់ទាន់ចប់ទេរឿង FIFA មួយ UEFA នេះ FIFA ប្រធាន FIFA គឺលោក Gianni Infantino ហើយនឹងប្រធាន UEFA បច្ចុប្បន្ននេះគឺលោក Alexander Saffrin ពីរអ្នកគាត់នេះគឺកំពុងតែមានបញ្ហារកម្មរកោជាមួយគ្នាដោយឡែក FIFA ហ្នឹងគឺចង់កំណត់ថា2030 World Cup ហ្នឹងណាចង់លក់កម្មវិធី World Cup ទាំងអស់ហ្នឹងឲ្យទៅឯកជនអានេះវាមិនខុសអីពីរដ្ឋទេអត់ធ្វើខ្លួនឯងទេឧទាហរណ៍ថាធ្វើខ្លួនឯងទៅខ្លាចហត់អញ្ចឹងចាំយកអាលុយស្រាប់ហ្មងអញ្ចឹង FIFA ដើរដូចផ្លូវនឹងដូចគ្នាដែរលោក Infantino ហ្នឹងគាត់ចង់លក់អាកម្មវិធី FIFA ឆ្នាំ2030ហ្នឹងឲ្យទៅឯកជនប៉ុន្តែត្រូវបានបដិសេធប្រឆាំងដោយប្រធាន UEFA គឺលោក Saffrin គាត់ថាធ្វើអញ្ចឹងអត់កើតទេត្រូវដឹងណា UEFA អត់ FIFA បានណាប៉ុន្តែ FIFA អត់ UEFA បានទេអញ្ចឹងប្រធានស្ថាប័នធំទាំងពីរនេះកំពុងតែជជែកវែងញែកតឹងសរសៃកដាក់គ្នា UEFA មានសមាជិកនៅក្នុងតំបន់អឺរ៉ុបប្រហែលជា50ប្រទេសជាងចំណែក FIFA វិញមានជាង200ប្រទេសនៅជុំវិញពិភពលោកដោយការប្រកួតរៀបចំ Tournament FIFA World Cup ហ្នឹងគឺជាកាតព្វកិច្ចជាទូនាទីរបស់លោក Infantino ហើយប៉ុន្តែ Euro នេះជិតដល់ហើយជិត2ឆ្នាំទៀតដល់ហើយ Euro នេះអញ្ចឹងលោក Alexander Saffrin ហ្នឹងគឺគាត់ប្រឆាំងចំពោះការចង់លក់អាកម្មវិធី FIFA World Cup នេះឲ្យទៅឯកជនព្រោះហ្នឹងគឺជារបស់ស្ថាប័នគឺជារបស់ FIFA អញ្ចឹងគេចង់ឲ្យ FIFA ធ្វើដោយរាល់ឆ្នាំហ្នឹង4ឆ្នាំម្ដងប៉ុន្តែដោយមើលឃើញពីស្ថានភាពរយចំណូលបានច្រើនដែល FIFA ធ្វើឡើងនៅក្នុងព្រឹត្តិការណ៍ FIFA World Cup ឆ្នាំ2026ដែលគេមានក្រុមដល់ទៅ48ក្រុមអញ្ចឹង2030គេចង់បង្កើនក្រុមនោះដល់ទៅ64ក្រុមមកចង់បង្កើនក្រុមដល់64ក៏ដោយ100ក្រុមក៏ដោយ UEFA មិននេះឲ្យមិនជំទាស់ទេជំទាស់តែរឿងមួយគឺចង់លក់ឲ្យទៅឯកជនគ្រប់គ្រងកន្លែងហ្នឹងឯងដែលលោក Saffrin គាត់ប្រឆាំងហ្មងតឹងសរសៃកដាក់គ្នារឿងហ្នឹងអ្វីទៅមុខទៀតអាហ្នឹងចាំមើលពូតាមដានពាក់ព័ន្ធនឹង FIFA និង UEFA ព្រោះនេះគឺឥឡូវនេះគឺឡើងកម្ដៅហ្មងនៅទ្វីបអឺរ៉ុបហើយក៏លេចមកពានរង្វាន់
nè Campuchia dương này lên nhà ai sẽ cái champion Mitsubishi Cup này dương là sao pi bạc cột tiệt pa Việt Nam hay đang pa Timor ngày 7 hay pa Việt Nam ngày 7 ở ngày 7 bà su thà ta Campuchia dương miền phía rồi lại tới bàn ọt bùng Việt tích mình tên mong bà như phía rồi là dương lại tới dương pa Timor này dương cơ thà dương sự không tạch nè chất sắp tới pa sắp về rồi cho pa Việt Nam hay bà dương tranh pi và cú chộp nè dương tranh Singapore dương tranh đô cái này nữa đại bùng hiện vậy thà phía rồi tích á đại Campuchia dương lại tới can việc và tổ tiệtผู้យើងធ្វើជាម្ចាស់ផ្ទះផងខូប30ឆ្នាំពូសង្ឃឹមបានជា 70% បើឲ្យសង្ឃឹម 100% មិនទេអូទីម៉ូក៏គេអភិវឌ្ឍបាល់ទាត់គេគូសំដែរឥឡូវហ្នឹងទីម៉ូnày tôm lên chọnមួយឥណ្ឌូនេស៊ីទៅចាញ់ឥណ្ឌូ 3-0 បើ 3-1 គេកាត់គ្រាប់តិចជាងយើងណាយើង 5-1 ហើយយើងប៉ះទីម៉ូថ្ងៃ 3 នេះលេងនៅមកដល់ជោស្តេឌៀមនេះលេងក្នុងដីហើយប្រកួតចុងក្រោយថ្ងៃ 7 ប៉ះវៀតណាមក្រៅដីឮថាក្រុមហ៊ុនជីងចក់គ្រប់ជាក្រុមវាំងននខ្មៅនៅពីក្រោយការលក់ពាហុន FIFA ពូចង់លក់ FIFA លក់ពាហុន FIFA ឲ្យតែឯកជនហ្មងចង់បញ្ចេញពាហុន 70% ឲ្យតែឯកជនគ្រប់គ្រងហ្មងខ្ជិលហត់ចាំតែយកលុយស្រាប់ទៅបានឈ្នះទាំងពីរប្រកួត 1-0 អត់ទេទោះបីឈ្នះទាំងពីរប្រកួតក៏យើងត្រូវគិតគ្រាប់វាតិចមែនតើណាតិចសង្ឃឹមសឹងថាមិនដល់ 10% ផងសង្សារបាល់ទះត្បិតតែយើងចាញ់ថៃ 3 សេតតែយើងបានពៀនមួយដែរតើបាល់ទះយើងបានពៀនមួយមកសក់វិញដែរតើពូគេរកយុទ្ធធម៌ឲ្យនៅឥឡូវនេះគេឃុំខ្លួនដែរតើសាមីជូនៅប៉េស៊ីមកពូអត់ល្ងុយតាំងពី World Cup មកមើល 2 ខែខ្ចល់មកសមមិញកោះឡើងជាប់ពេញខ្លួននេះក៏ប៉ិតពួតចង់ឡាយវាដូចល្វើយហ្មងពូចော့ចេះធေါ်អត់កុំឲ្យខ្លាចអមនុស្សអត់ពូសុំមួយមកអូគ្មានអីល្អជាងលឹកគុណមេដាបៃតាទេឲ្យតែពេលយើងមានអាសន្នអន់ក្រមានឧបសគ្គមានអីនៅពីមុខទៅនឹករលឹកទៅដល់គុណមេដាបៃតាទៅអាហ្នឹងគឺជាធម៌គឺជាបល័យដ៏ស័ក្តិសិទ្ធិគុណមេដាបៃតាហ្នឹងគឺជាគុណគឺជាធម៌គឺជាបល័យដ៏វិសេសវិសាលលើសលប់ហើយមិនបាច់ចាំទៅឯណាបល័យឯណាអូមេអូមេសត្រូវមកពីចិត្តឲ្យរំលងសត្រូវមកពីឆ្ងាយឲ្យរលាយសត្រូវបោវាជីឆ្ងាយមិនបាច់ទេថ្ងៃរំលឹកតគុណមេដាបៃតាពេលមានអាសន្នអន់ក្ររំលឹកតែឈ្មោះគាត់
บงสูงดอกคุณปรารถนาตรายคุณกายทั้งใบมีประพุทธประทประซองนั่งไงสังคมมาเลยจังแต่nóได้พูดดังแต่สังคมเยอะเลยไอ้ท่าใบใจแบบหนักกระเตยเลยเราเวียงเนี่ยมีในกรอการวัดบับก็ดูนี่เลยอ่านวัดบับจะพูดเนี่ยกรอบใส่เนี่ยมีมใส่ยังมันช่วยมาหาจุนกีตามบางครั้งครับเปียปนหนึ่งเรื่องการในบกนุสลับเนี่ยการในซามใบจูเนี่ยแต่ช่วยมาหาจุนเนี่ยช่วยไปชื่อบรอดโปรตกรรมจะปูการวัดบับกดเลิกลายท่าเนี่ยเมียนสตันเจียอย่างกุยในมันเส้นตะเจียตอกมูลในขนมออฟฟิศเนี่ยกรอตะบันไปขนมให้จับวัวของปูอันนั้นจีการเอาอันวัดบับตัวอีกเนี่ยเราเนี่ยเมียนเนี่ยกรอแต่เฟื่อเอาจุ่มนูตกเช็ดบอกไปเชียร์บอลนั่นคือการตัดติ๊กเตยจุ่มปูสถาบันจุ่มปูเอากระเพียบได้ดอสไลน์หนึ่งอได้ปวดดังไงครูบังเกตดังมวยนะใช่ไหมให้มาให้เอาvìประเทศนาก็มีในอำเภอปกรุยก่อนเราไปเมียนติดเมียนจรานตามประเทศแต่ปนั้นไงประทายออฟซอกของเราก่อนเราตามประเทศมวยกี่ลูกบาทกี่เจตุบสกัดยังไปเมียนติดเมียนจรานตามการกรุกรองบอกประเทศเลือโลกระบอบไว้ได้มันอาจติงบานหรือปูระบอบได้มันอาจติงบ้านคือเปเวเลียนั่งยังตัวใหญ่แต่ติงไม่บ้านแต่มวยvị này tâyนี่ก็ยังติงบ้านพ้องจังมันปูใหญ่ทาจังเฟื่อละอดันนี่นะจังเฟื่อละอจมปูเอาไว้มวยเฟื่อให้เตยไปกลายยังดังแต่ไงใส่นั่งยังเตยยังมาจีไงในยังอันยี่เนี่ยบ้านยังอันมีนต่างหากดอกมีนหมดเยอะมีนพนัยมือแต่ไงสายยังอดตัวดังท่าชีวิตบ่อยยังนั่นคือหนังเธอพลักโดยยังไม่ตีเลยประตูตีเลยผู้ชีวิตบ่อยยังคือจะระบอบทอมจิตมาcủa cây đào ao từ bên của cây dọc tới đời bàn prap mônยังไปครั้งเฟื่อไว้เฟื่อหากับไม้หูเปกับไม้สไลด์กระไรผู้วิปเดสไลด์เปครั้งvìโดยสมองโตตามปราณจังvìตามลงvìตามยังโดยเอาไว้มวยยังvàoรองviọtเลี้ยviọtนี่viọtสลาจังเฟื่อมวยเฟื่อหายตัวสลาอย่างนั้นเนี่ยซาเปียบหายตัวจองซองคนเนี่ยมีคนเธอแต่เฟื่อลำเปิดเราจะปลุกติดกระไรจังกระไรกอมจำเรามีลอยจำเฟื่อกอมจำเราเปโรซีมีบ้านจำเฟื่อปีติดตือจังตัวใบยังมันมีระดับเพียบทองดงโดยเกลี่ยมันแต่เอาแต่มีตักจัดมันจะเอาแต่เปียถักก้นจะปูมีดาไปดาจะปูปกมาได้ก้นโลกสันทุนโดยปรตปีมีเอาไว้หนึ่งซองก้นโลกเตียงปีเมียก้นเมียปนกีรีทลายปมสมาหองสมโปรเนมลอยไปรวมวงปูจ่อเลยเตรียมสไลด์ไหมปูศักษาตามกองศพปูเจาะปูบานมันขายมาตัดปูซองกล
côn chinh chạ son pal mà dạy phụ pray so vào đây vượt hạt krong vô từ pray so vào đây côn chinh chạ son pal côn kla son pal anh trẻ trộm một tà mày nhưng côn kla son pal sarang đam sarang trời bong admin Franco phụ chọn nhom mê rock stone bà rock thưa ca thầm nà từ hello phụ sọc mai ông một bọc nhôm slap đạp về đăng kê mình đào sài ao cru sang kinh tế phụ được khả na mấy bạn kia mình đào sài nhôm chợ là đi xa chiếng môn đó được mối khang lách khang stone đi rất bọt chăng
ខ្លួនយើងឯងធ្វើយើងសប្បាយរងដូចទិញមកទិញម៉ៃអើយជួយផងអស្រីមែនតាបងមេការនៅដៃអូនចាំហ្នឹងហើយទៅមុនទៅ